Việp phục dân hỏa Mỹ USS Ronald Reagan tới đỗ sở mật chân khang đbông phlim phlim. Bộ tiếp chân bỉnh chún กอง toap băn thaim tiet tới đạ phụng rieng nơ lơ kọh bŏh khluon nơ Paracel nơ Spratly nơ sở mật chân khang đbông. Nơ sở mật chân khang đbông măn ban thlẹt tăm dau nị ka băn haing seck đom rvieng กอง toap nơ maha amnaat thom pii kư Mỹ nơ chân nuh nơ lăo tii. ការបញ្ហាកម្លាំងសេចដំកងទ័ពកាន់តែកើនឡើងកើនឡើងដំណើរស្ពូនតរោកសង្គ្រាមสมมติនៅสมมติចិនខាងត្បូងក៏កាន់តែមើលឃើញផងដែរប៉ុន្តែយ៉ាងណាក៏ដោយមានការព្យាករថាមហាអំណាចពីរនេះទំនងអាចប៉ះគ្នាក្នុងទ្រង់ទ្រីណាមួយនិងបានដំណោះស្រាយជាតិដំកម្ពុជាដើម្បីបញ្ចប់អនុត្ររភាពរៀងរៀងខ្លួន សិកដែររេការចងក្រងបង្ខោះដែលត្រូវបានផ្សព្វផ្សាយដោយសារព័ត៌មាន The Star and Strip បានឲ្យដឹងថានាវាផ្ទុកយន្តហោះរបស់អាមេរិក USS Ronald Reagan បានទៅដល់สมัครចិនជិតថ្មីបរងទៀតហើយកាលពីថ្ងៃទី24កញ្ញាដែលជាការដាក់ពង្រាយរយៈពេលយូរនៅតំបន់នោះ បន្ទាយប្រភពរាយនេះបានបញ្ជាក់ថាការមកដល់របស់ក្រមនាវាចំបាំងនិងនាវាផ្ទុកយន្តហោះ USS Ronald Reagan នេះគឺកើតឡើងចាប់ពេលដែលមានសេចក្តីរាយការណ៍មកថាចិនបានបញ្ជូនកងទ័ពរ៉បពលអ្នកថែមទៀតទៅកាន់កោះសប៉ានុមិត្តរបស់ខ្លួននៅប្រជុំកោះប៉ារ៉ាសែលនិងស្ប្រាឌីការពិសបដាមុននេះ ដែលការវិវត្តប្រតិការចុងក្រោយនេះមើលទៅនាំឲ្យការបង្ហាញសេចក្តីដំនេះកំពុងកងតបនឹងសភាពវឹករបស់ប្រទេសមហាយក្សធំមួយនៅអាស៊ីនិងមហាអំណាចក្រៅដំបន់កាន់តែកាន់ជាស្ដែងនៅក្នុងដំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកមួយនេះ The Star Eastream បាន berichten ថាកងនាវា USS Ronald Reagan បានប្រកាសខ្លួនកេតថាខ្លួនគេបានទឹកដល់សមត្ថជនខាងត្បូងហើយ ដែលជាផ្នែកមួយនៃប្រនបត្តិការឬកប៉ាល់សកកម្មរបស់ក្រមនាវានេះដើម្បីធ្វើឲ្យមានលំហសមុទ្រមួយមានភាពសេរីនិងចំហសម្រាប់នាវាចអន្តរជាតិទាំងអស់មិនថាឡើយនាវាចម្បាំងឬនាវាពាណិជ្ជកម្មនោះទេត្រូវតែមានសិទ្ធិមានឱកាសដើម្បីបើកឆ្លងកាត់តំបន់លំហសមុទ្រទាំងនោះនាវា USS Ronald Reagan វាបានទៅឆជើង ដាក់ពង្រីកខ្លួនបណ្ដៃតនៅលើសមុទ្រអារ៉ាប់រយៈពេល3ខែនៅទីនោះមេបញ្ជាការម្នាក់របស់សាររដ្ឋអាមេរិកនៃក្រមនាវាផ្ទុកយន្តហោះ USS Ronald Reagan លោក Virgil Pendleton បាននិយាយថាការត្រឡប់មកកាន់សមុទ្រចិនកាត់ត្បូងវិញរបស់នាវាផ្ទុកយន្តហោះ USS Ronald Reagan នេះគឺសាររដ្ឋអាមេរិកត្រូវតែបង្ហាញនៅបេសកកម្មរបស់ខ្លួនក្នុងការធ្វើឲ្យសេរី នៅលំហសមុទ្រឥណ្ឌូ-ប៉ាស៊ីហ្វិកជាពិសេសនៅសមុទ្រចិនខាងត្បូងដែលកំពុងតានតឹងជាមួយនឹងប្រទេសចិននេះមេបញ្ជាការរុណបាលបាញ់ចាក់ទាត់ថា USS Ronald Reagan ដែលជានាវាផ្ទុកយន្តហោះដ៏ធំរបស់អាមេរិកនេះនឹងបើកប្រតិបត្តិការចុះឡើងចុះឡើងពីសមុទ្រចិនខាងត្បូងទៅសមុទ្រចិនខាងកើតជាពិសេសត្រូវឈលជើងឲ្យបានយូរនៅសមុទ្រចិនខាងត្បូង ដើម្បី빙치카រុកនេះបានមកចេតទៀតថាបេសកកម្មនៅតំបន់អនុប៉ាស៊ីហ្វិកឬក៏នៅទីណាកដៅក្នុងតំបន់នេះគឺត្រូវធ្វើឡើងតាមការណៃណប់របស់បញ្ជាការកណ្ដាលនៅមន្ទីរបង់តាកូន ពន្តាយការមកដល់របស់នីវៀវភទុកញ្ញោះនេះត្រូវបានមើលឃើញថាមានកើតឡើងចាំពេលដែរប្រទេសចិនបានអនុម័តច្បាប់សន្តិសុខដែនសម្បទរបស់ខ្លួនដោយឯកតោភាគីហើយច្បាប់នេះបើកសិទ្ធឲ្យនីវៀវរបស់ចិនខៀខៀងរាំងខ្ទប់នីវៀវទាំងឡាយណាដែលបាក់ចូលដែនសម្បទចិនខាងត្បូងជាពិសេសបាក់ចូលដែនទឹករបស់ចិនគឺត្រូវតែសុំការអនុញ្ញាតជាមុនសិនពីប្រទេសចិន តែបែបនេះក្តី The Star and Strip បានបញ្ជាក់ទៀតថាការមកដល់របស់នាវា USS Ronald Reagan ក៏កើតឡើងក្រៃពីសហរដ្ឋអាមេរិកអង់គ្លេសនិងអូស្ត្រាលីបង្កើតបាននៅកតិកាសញ្ញាយោធារួមគ្នាត្រីភាគីក្នុងការសម្ដៅពង្រឹងសន្តិសុខក្នុងតំបន់ Indo-Pacific ដែលត្រូវបានអ្នកសង្កេតការមើលឃើញថាគ្មានអ្វីក្រៃពីធ្វើឲ្យមានតលយៈភាពជាមួយនឹងប្រទេសជិនតែប៉ុណ្ណោះផ្នែកកងទ័ព យ៉ាងណាក៏ដោយ The Star X-strip បានធ្វើការវិភេតធាការមកដល់របស់នាវា Navy USS Ronald Reagan នេះក៏ចាំពេលដែរចិនកម្រៀងកំហែងតៃវ៉ាន់កាន់តែញឹកញាប់ឡើងញឹកញាប់ឡើងពីមួយថ្ងៃទៅមួយថ្ងៃដោយការបើកយន្តហោះ ចម្បាំងហោះចោលដែនអាកាសរបស់តៃវ៉ាន់ជាមួយនឹងការធ្វើសម្យុទ្ធនាវាចម្បាំងទៀតផងគិតពីថ្ងៃទី23កញ្ញាច័ន្ទបានបញ្ជូនយន្តហោះចម្បាំងយ៉ាងតិច24គ្រឿងហោះចូលដែនលំហអាកាសរបស់កោះតៃវ៉ាន់ដែលជាសញ្ញាប្រាប់ថាច័ន្ទត្រៀមលុកលុយដែនកោះមួយនេះព្រោះដែនកោះមួយនេះត្រូវបានទីក្រុងប៉េកាំងចាត់ទុកថាជាអាណាខេតមួយរបស់ច័ន្ទប៉ុន្តែសម្រាប់สหរដ្ឋអាមេរិកកោះតៃវ៉ាន់ គឺជាសម្ព័ន្ធមិត្តស្លាប់រសរបស់ខ្លួនទាំងលោកដូណាល់ត្រាំអតីតប្រធានាធិបតីនិងលោកជូបៃដិនប្រធានាធិបតីអាមេរិកបច្ចុប្បន្ននេះនៅតែអះអង្ការយោងតាមសន្ធិសញ្ញាឆ្នាំ1979តៃវ៉ាន់អាមេរិកគឺអាមេរិកមានឱកាសមានសិទ្ធិដើម្បីជួយតៃវ៉ាន់ក្នុងអន្តរការ al សង្គ្រាមថ្កល់មកដល់មានបញ្ជាការអាមេរិកម្នាក់ នៅតំបន់អនុប៉ាស៊ីហ្វិកចនអាក៊ីលីណូបានថ្លែងក្នុងសន្និសិទសាព័រមានកាលពីខែមនីនាសហរដ្ឋអាមេរិកត្រៀមលក្ខណៈសង្គ្រាមរុញរាល់អស់ហើយនៃសង្គ្រាមគ្រាមមិនអាសាណាមួយដែលអាចកើតឡើងដែលក្នុងនោះរដ្ឋទាំងសង្គ្រាមប្រដាប់អាវុធឬសង្គ្រាមទ្រង់ទ្រៃភំដែលអាចកើតមាននៅក្នុងតំបន់អនុប៉ាស៊ីហ្វិកនិងលើកោះតៃវ៉ាន់ និងបញ្ជាការរុកនេះបានបញ្ជាក់ទៀតថានីយមផ្ទុកយន្តហោះរបស់អាមេរិកបុកដល់តំបន់សមុទ្រចិនខាងត្បូងគឺដើម្បីប្រណមបត្តិការធានាឲ្យបាននៅសន្តិភាពនិងស្ថិរភាពនៅព្រះពេញតំបន់នេះហើយថានីយមផ្ទុកយន្តហោះនេះគឺស្ថិតនៅក្នុងទីតាំងមួយគឺលំហសមុទ្រអន្តរជាតិគឺការពាសលំហសមុទ្រអន្តរជាតិនិងការពាសផលប្រយោជន៍របស់សម្ព័ន្ធអនុវិតអាមេរិក タイプជាមួយគ្នានេះមិនមែនជារឿងចែកដណ្ដប់នោះទេតែនេះវាផ្ទុកយន្តហោះអាមេរិកបានមកដល់សមិទ្ធចិនខੰងត្បូងជីថ្មីម្ដងទៀតនេះគឺចំពេលដែរចិនបង្កើនកម្លាំងតបកាន់តែខ្លាំងនៅសមិទ្ធចិនខੰងត្បូងតែពេលនេះយន្តហោះដល់ THOM របស់ចិនត្រូវបានរាយការណ៍មកថាបានដឹកតបរបស់ចិនរាប់ពាន់នាក់ដាក់ពង្រាយថែមទៀតហើយនៅលើកោះសបៈនុវររបស់ខ្លួនចំនួន13កោះដែលទៅស្ថាបនាឡើងកាលពីប្រហែលឆ្នាំមកនេះ ដែលត្រូវបានរៀបកម្មមកថាកោះទាំងនោះចិនបានដំឡើងកំជ្រួចដំឡើងកំភ្លើងធំនិងយន្តហោះចម្បាំងរួចរលអស់ហើយដោយមានកងទ័ពរាប់ពាន់នាក់ចូលជឿងឲ្យស្រេចប្រទេស4នៅក្នុងតំបន់អាស៊ីនេះ បោកនៅតៃវ៉ាន់ផងដែរគឺវៀតណាមហ្វីលីពីនបរុយណេនិងម៉ាឡេស៊ី subset អាចថាខ្លួនគេកំពុងធ្លាក់ក្នុងចំនួនដែនទឹកសមុទ្រចិនខាងត្បូងជាមួយចិនដោយសារតែមានការធ្វើអនុត្រាភាពវិទ្យា២សំណាក់កងទ័ពចិនលោកលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថាវិការលើកទឹកចិត្តសម្រាប់ក្រុមការងារ7 info អាចចូលរួមបានតាមរយៈ account ទានីគារខាងក្រោមនេះ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគំនិតគំលឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info